Hi, សួស្តីបងប្អូនអរគ្នាដែលចូលមកកាន់ Channel Mr. Me Blog ថ្ងៃនេះខ្ញុំសូមធ្វើការលើកយកនៅវីដេអូថ្មីមួយទៀតដែលតាក់ទងទៅនឹងទូរស័ព្ទកំពូល Smartphone របស់ក្រុមហ៊ុន OnePlus ដែលទើបនឹងចេញថ្មីថ្មីនេះ 6T OnePlus 6T ឬក៏យើងអានភាសាអង់គ្លេសថា 6T OnePlus 6T គឺកំពូល Smartphone ចុងក្រោយបង្អស់របស់ក្រុមហ៊ុន OnePlus ប្រចាំឆ្នាំ2018ចុងឆ្នាំ2018នេះគឺទើបបញ្ចេញថ្មីថ្មីកាលពីម្សិលមិញដែលព្រឹត្តិការណ៍នេះធ្វើឡើងនៅម្សិលមិញរបស់ OnePlus អញ្ចឹងចង់ដឹងថាស្ពេកឬក៏រូបរាងរបស់ OnePlus បញ្ចេញមកនោះមានសមត្ថភាពខ្លាំងប៉ុណ្ណាខ្ញុំនឹងធ្វើការរៀបរាប់ដូចតទៅ OnePlus 6T គឺមានទម្ងន់177 ក្រាមតួខ្លួនខាងក្រោយរបស់វាគឺក្រាលដោយក្លាសគឺកញ្ចក់ការដោយកញ្ចក់តាក់ទងទៅនឹងពណ៌របស់ OnePlus 6T គឺមានប្រភេទ4ពណ៌ទី1គឺ Metal Black, Midnight Black, Steel White និង Red. OnePlus 6T ប្រើប្រព័ន្ធបទបត្រា Oxygen OS ចេញមកពីប្រអប់ស្រាប់ជាមួយនឹង Android Oreo.OnePlus 6T គឺបំពាក់ទៅដោយ CPU Snapdragon 845 Octa-Core 2.8 ជាមួយនឹង RAM 6GB និង 8GB ហើយទំហំផ្ទុករបស់ OnePlus 6T គឺមានចាប់ពី 64GB 128GB 256GBហើយវាមាន sensor brain គឺ scan មុខហើយនឹង scan កញ្ចៅដៃហើយតាក់ទងទៅនឹង port របស់វាមាន USB 2.0 ប្រភេទ Type C support USB Oreo យើងដាក់អាចដាក់បានចង់ដាក់ប្រើទូរស័ព្ទមានស៊ីមច្រើនគឺយើងអាចដាក់បានស៊ីម2ប្រភេទ 3.5 មីលីម៉ែត្រ Oreo Jack ហើយតាក់ទងទៅនឹងថ្មរបស់ OnePlus 6T 3300មីលីអំពែរហើយប្រភេទ toy មីលីអំពែរហើយប្រភេទជាប់មកជាមួយនៅខ្វះឆាជីងគឺដាក់ថ្មរហ័សspeaker គឺ button affecting speaker គឺកាត់បន្ថយសំឡេងរំខានពីខាងក្រៅគឺពេលដែលយើងនិយាយទូរស័ព្ទពេញបញ្ចេញមកច្បាស់ល្អហើយដូចខ្ញុំបាននិយាយពីខាងលើមិញគឺ unlock option វានឹងគឺ fingerprint មាន face unlock face unlock និង fingerprint នឹងមាន2នឹងគឺ scan កាយដៃនិងស្កែនមុខតាក់ទងទៅនឹងការបង្ហាញទៅលើកញ្ចក់របស់ OnePlus 6T គឺទំហំវាគឺអេក្រង់វានឹងគឺ 6.24 inch resolution របស់វានឹងគឺ 2280 x នឹង 2080 pixel វាគឺប្រើកញ្ចក់ AMOLED support RGBD វាមានប្រភេទ cover glass 2.5D Gorilla Glass 5 CPU Adreno 630អញ្ចឹងគឺជាប្រភេទទូរស័ព្ទចុងក្រោយរបស់ក្រុមហ៊ុន OnePlus គឺនៅចុងឆ្នាំ2018នេះគឺ OnePlus 6T ដែលទើបបញ្ចេញពីថ្ងៃម្សិលមិញដែលបងប្អូនតាក់ទងទៅនឹងការមើលព្រឹត្តិការណ៍របស់ OnePlus បានចាប់ផ្ដើមជាងគឺ OnePlus គឺរូបរាងរបស់វាគឺបានកែប្រែជាច្រើនតាក់ទងទៅនឹង
ខាងមុខគឺជាងទៅនឹង Apple F9 គឺថកវានឹងគឺមានចំណុចទឹកធ្លាក់នោះអញ្ចឹងធ្វើការរៀបរាប់សង្ឃឹមថាការរៀបរាប់របស់ខ្ញុំនៅខាងលើបានជាតិយុបល់ខ្លះខ្លះសម្រាប់បងប្អូនក្នុងការយកមកកែយកមកគិតថាតើកំពូលស្មាតហ្វូនរបស់ OnePlus ដែលចេញឆ្នាំ2018ចុងឆ្នាំ2018 OnePlus City ហ្នឹងតើយើងគួរតែតិចប៉ុន្តែខ្ញុំមិនដឹងថានៅស្រុកខ្មែរយើងប្រហែលទេពោះអត់ទាន់មកដល់ទេដោយសារទៅនឹងចេញថ្មីថ្មីគឺតម្លៃនៅសហរដ្ឋអាមេរិកជាផ្លូវការគឺ529ដុល្លារគឺតម្លៃ available ទូរស័ព្ទ OnePlus City នឹងមកដល់កម្ពុជាតម្លៃជាក់ស្ដែងបងប្អូននឹងដឹងទៅលើហាងនីមួយៗនៅស្រុកខ្មែរអញ្ចឹងការធ្វើការអធិប្បាយទីទូចទៅលើតាក់ទងទៅនឹង OnePlus City ដែលខ្ញុំបានរៀបរាប់នេះគឺចប់ទៅសូមអរគុណសម្រាប់ការទស្សនានៅវីដេអូសូមកុំភ្លេចចុច Subscribe ម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗបច្ចេកវិទ្យាថ្មីៗបន្តទៀតបាទសូមអរគុណ។